សូមជូនរៀប Mr. จุยកាលពីព្រេងនាយម្សិលមិញមានបុរសម្នាក់ឈ្មោះជុយរស់នៅលើព្រៃភ្នំសប្តាហ៍ថ្ងៃ Mr. จุยមានបងប្អូន3នាក់ស្រី3ប្រុស4រាល់ថ្ងៃគាត់ជាអ្នកមាននៅក្នុងព្រៃហើយអាហារដែលគាត់ញ៉ាំជាប្រចាំគឺ hamburger សាំងវិចហើយគាត់ចូលចិត្តហាត់កាហ្វេ Amazon រាល់ល្ងាច Mr. จุยតែងតែទៅហាត់ប្រាណនៅក្លឹបជាប្រចាំដោយធ្វើដំណើរដោយជិះឡានពិសេស570ហើយសប្តាហ៍ថ្ងៃគាត់មានមុខរបរលក់មាសលក់ពេជ្រនៅក្នុងផ្សារទំនើបភ្នំពេញដោយសារតែ Mr. จุยចូល KTV តែយប់រាល់ថ្ងៃធ្វើឲ្យក្រុមហ៊ុនរបស់គាត់ខ្សែធំចាប់ពីនោះទៅចាប់តាំងពីពេលនោះមក Mr. จุยក៏ចាប់ផ្ដើមបង្កើតមុខរបរថ្មីគឺសុំទានពេលនោះ Mr. จุยបានបបួលមិត្តភក្តិម្នាក់ឲ្យទៅចូលរួមជាមួយពុកម៉ាក់នោះឈ្មោះអាប៉ែវសួរจุยจุยឮថាឯងទៅតែបង្កើតមុខរបរថ្មីហ៎ Mr. จุยឆ្លើយអាប៉ែវអញចង់បបួលឯងទៅសុំទានជាមួយអញតើឯងគិតមិនដែរអាប៉ែវឆ្លើយចុះសុំទានមែនណែចាំអញគិតមើលសិនណាจุยយីឯងមិនចាំបាច់គិតទេចាំអញប្រាប់ឯងគិតមើលសុំទានពីអីមិនអស់ឥឡូវយើងសួរឯងរកមួយថ្ងៃបានប្រមាណអាប៉ែវឆ្លើយអញរកលុយមួយថ្ងៃបាន50000ដែរហ្នឹងจุยនិយាយបើអញរកលុយមួយថ្ងៃយ៉ាងតិចបាន$1 លានចុះបើមួយខែមិនស្មើនឹង30 លានអាប៉ែវនិយាយណែកំណត់ឯងអចឹងអញទៅដែរវ៉ា Mr. จุยនិយាយអញ្ចឹងយើងទៅរៀបចំអីវ៉ាន់ទៅអញ្ចឹង5 ផ្លែតក្រោយមកអាប៉ែវឯងទៅសុំភូមិនេះទៅអញទៅសុំភូមិនោះអ្នកទៅពីរនិយាយស្រុះគ្នាហើយក៏ចាប់ផ្ដើមធ្វើដំណើរจุยទៅដល់ភូមិផ្លោកជួមហើយនិយាយថាជីភូមិនេះសុទ្ធតែមនុស្សឡងអត់មានឆ្កែអីមួយអាយ៉ារកសាច់មូនប្រទេសសាច់ទាហើយណែពូមុខស្អាតសុំ$1 លានមកពូនោះឆ្កែអាបកាច់អញយកមួយថ្ងៃបានតែ20000ខ្ញុំសុំអញ$1 លានថយចេញទៅឆ្ងាយទាត់ដាច់ផ្លោកលើហ្នឹងจุยនិយាយចិត្តអាក្រក់មែនពូសុំតែ$1 លានសោះហ្នឹងសុំតែ$1 លានសោះហ្នឹងจุยដើរជួបមីងខ្តែនឌូម៉ូតូបែកមាត់ពេលនោះจุยទៅសុំលុយមីងខ្តែនហើយនិយាយថាមីងអត់អីណាយមីងខ្តែនឆ្លើយមីងអត់អីទេក្មួយจุยនិយាយចឹងខ្ញុំសុំលុយមីង$1 លានចាយសិនមកមីងខ្តែននិយាយអារលីអញដួលចង្អប់វាមិនសុំលុយអញទៀតអញគ្មានលុយទេទៅសុំម៉ែឪហើយจุยឆ្លើយបើឪខ្ញុំមានលុយចាំបាច់ទៅសុំពីឯងឥឡូវសុំតែ$50,000រៀលសិនជិះឡានទៅផ្ទះវិញមីអត់លុយផ្ទះវិញនេះជិះឡានទៅសុំអញ$50,000ត្រូវគ្រាប់